ាបឋមខ្ញុំសូមគោរពអេដាមទេពនិថាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពលោកតូម៉ូយូគីតាសមីអ្នកជំនាញការចៃការប្រចាំគូចបោជាទីគោរពសូមគោរពអេដាមអគ្គលេខាធិការរងអេដាមអគ្គនាយកអេដាមតំណាងដ៏ខ្ពង់ខ្ពស់អេដាមអភិបាលខេត្តកំពង់ធំប្រធានគណៈកម្មការរៀបចំបោះឆ្នោតខេត្តកំពង់ធំខេត្តកំពង់ចាមនិងខេត្តតាកែវលោកអភិបាលក្រុងតំណាងអង្គការចៃការនៃទីក្រុងតូក្យូនេះឱកាសនេះខ្ញុំសូមគោរពអនុញ្ញាតសង្ខេបជម្រាបជូនអេដាមគណៈអធិបតីនិងអង្គពិធីទាំងមូលអំពីវឌ្ឍនភាពនៃការបង្កើតមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតមានដូចតទៅ1. សាវតានៃការបង្កើតមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនៅក្នុងអំឡុងខែធ្នូឆ្នាំ2021គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលកិច្ចសហការ2រាជរដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនដែលហៅកាត់ថាអង្គការចៃការលើគម្រោងអ្នកបោះឆ្នោតបន្តនៅកម្ពុជាតាមរយៈកិច្ចសហការនេះភាគីជប៉ុនបានបញ្ជូនអ្នកជំនាញការជាន់ខ្ពស់លើការងារអប់រំរបស់ឆ្នោតមួយរូបគឺលោកតូម៉ូយូគីតាសមីដើម្បីរៀបចំផែនការយុទ្ធសាស្ត្រនិងកំណត់សកម្មភាពអនុវត្តលើការងារអប់រំរបស់ឆ្នោតនៅកម្ពុជាបន្ទាប់ពីបញ្ចប់កិច្ចប្រជុំពិភាក្សារៀបចំផែនការអនុវត្តការអប់រំរបស់ឆ្នោតបន្តរួចមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអង្គការចៃការបានរៀបចំសិក្ខាសាលាមួយដែលមានរយៈពេល2ថ្ងៃគឺនៅថ្ងៃទី24 25ខែកុម្ភៈឆ្នាំ2022ដែលមានការចូលរួមពីភាគីពាក់ព័ន្ធនិងថ្នាក់ដឹកនាំលេខាធិការឋានរាជធានីខេត្តដើម្បីផ្សព្វផ្សាយនិងចែករំលែកនិងពិភាក្សាស្វែងរកធាតុចូលបន្ថែមអំពីសារៈសំខាន់នៃការងារអប់រំអ្នកបោះឆ្នោតនៅសន្តិការកម្ពុជាណាក្រោយសិក្ខាសាលាថ្នាក់ជាតិដើម្បីផ្សព្វផ្សាយនិងចែករំលែកបាទពិភាក្សាស្វែងរកធាតុចូលបន្ថែមអំពីសារៈសំខាន់នៃការងារអប់រំអ្នកបោះឆ្នោតរួចមកតាំងពីដើមឆ្នាំ2022រហូតមកដល់ឆ្នាំ2024បច្ចុប្បន្ននេះក្រោមការសម្របសម្រួលពីលោកបាទតូម៉ូយូគីតាសុមីបាទអ្នកជំនាញការជប៉ុនប្រចាំនៅកូជបបានរៀបចំដំណើរការអនុវត្តការងារអប់រំផ្សព្វផ្សាយបន្តស្ដីអំពីសារៈសំខាន់នៃការបោះឆ្នោតជូនដល់សិស្សបាននិស្សិតលោកគ្រូអ្នកគ្រូនៅតាមគ្រឹះស្ថានសិក្សាតាមរាជធានីខេត្តក្រុងស្រុកបានចំនួនប្រមាណ114វគ្គដែលមានសិក្ខាកាមចូលរួមចំនួនសរុបប្រមាណ14,000នាក់ដោយឡែកសម្រាប់ខេត្តកំពង់ធំចាប់ពីឆ្នាំ2022មកដល់ឆ្នាំ2024នេះបានបើកវគ្គអប់រំផ្សព្វផ្សាយបន្តនៅតាមគ្រឹះស្ថានសិក្សានៅទូទាំងខេត្តបានចំនួន29វគ្គបាទមាន24វិទ្យាល័យនិង3គ្រឹះស្ថានឧត្តមសិក្សានិង2ពុទ្ធកវិទ្យាល័យដែលមានសិស្សនិស្សិតចូលរួមប្រមាណ6,747នាក់និងសមណសិស្សចំនួន212អង្គបន្ថែមពីនេះគឧធកបកំពង់ធំបានត្រៀមផែនការសម្រាប់ដឹកនាំសិស្សមកទស្សនកិច្ចសិក្សានៅមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតរួចរាល់ហើយផងដែរបន្ទាប់ពីមជ្ឈមណ្ឌលអប់រំបានបើកឲ្យដំណើរការជាផ្លូវការដើម្បីបង្កលក្ខណៈងាយស្រួលនិងបង្កើនប្រសិទ្ធភាពដល់ការងារអប់រំបន្តអង្គការចៃការ
រៀបចំផ្ដល់នៅសម្ភារៈបរិខាអប់រំមួយចំនួនចែកជូនដល់លេខាធិការដ្ឋានរាជធានីខេត្តទាំង25និងសខាកម្មដែលបានចូលរួមមានដូចជាកុំព្យូទ័រយួរដៃម៉ាស៊ីន LCD projector modem Wi-Fi បាទបោះពុំសិភៅសរសេរប៊ិចបាទជាដើមរួមទាំងការចំណាយផ្សេងទៀតដែលមានអាហារសម្រន់ទឹកបាទជាដើមនៅក្នុងវគ្គអប់រំសបផ្សាយបន្តផងដែរអេដមគណៈអធិបតីនិងអង្គពិធីទាំងមូលជាទីគោរពដ៏ខ្ពង់ខ្ពស់វគ្គអប់រំអ្នកបោះឆ្នោតបន្តរយៈពេល2ឆ្នាំកន្លងមកនេះគឺទទួលបានការសាទរពីសាធារណជនភាគីពាក់ព័ន្ធលោកគ្រូអ្នកគ្រូសិស្សនិស្សិតនៅតាមគ្រឹះស្ថានសិក្សានានាក្នុងរាជធានីខេត្តបានយល់ដឹងកាន់តែច្បាស់អំពីសារៈសំខាន់នៃការបោះឆ្នោតហើយសមិទ្ធផលជាអឡារឹកនេះជាផ្នែកមួយដែលនាំឲ្យលទ្ធផលនៃការបោះឆ្នោតកន្លងទៅទទួលបានលទ្ធផលល្អប្រសើរនិងភាគរយអ្នកបោះឆ្នោតអញ្ជើញទៅចូលរួមបោះឆ្នោតកាន់តែខ្ពស់ដោយឃើញពីលទ្ធផលនៃវគ្គអប់រំសបផ្សាយបន្តនឹងមានសំណូមពរពីបងប្អូនសិស្សានុសិស្សនិងភិក្ខុពពាន់បាទកោជបដែលមានអគ្គនាយកដ្ឋានអប់រំព័ត៌មាននិងទំនាក់ទំនងសាធារណៈនិងនាយកដ្ឋានចំណុះរបស់ខ្លួននិងអង្គការចៃការប្រចាំកោជបបានពិភាក្សានិងសិក្សាយន្តការថ្មីដើម្បីបង្កើនប្រសិទ្ធភាពនិងងាយស្រួលក្នុងការផ្តល់ព័ត៌មានបោះឆ្នោតជូនដល់សាធារណជនស្របតាមសកលភាវូបនីយកម្មបច្ចេកវិទ្យា Digital នាពេលបច្ចុប្បន្នកោជបបានផ្ដួចផ្ដើមនិងពិភាក្សាសិក្សាលំអិតជាមួយបាទអ្នកជំនាញការជប៉ុនប្រចាំនៅកូជបដើម្បីស្វែងរកលទ្ធភាពបច្ចេកទេសនិងធនធានដើម្បីរៀបចំមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតទាំង25រាជធានីហើយខ្ញុំសូមជម្រាបផងដែរនៅបណ្ដាប្រទេសមួយចំនួនក៏មានដាក់បើកឲ្យដំណើរការមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនេះរួចហើយនិងមានប្រសិទ្ធភាពខ្ពស់ក្នុងការចែករំលែកព័ត៌មានបោះឆ្នោតជូនដល់សាធារណជននិងភាគីពាក់ព័ន្ធពិសេសយុវជនក្រោយពីការពិភាក្សានិងកំណត់ទីតាំងអតិភិបបាទលោកតូម៉ូយូគីតាសមីអ្នកជំនាញការជប៉ុនប្រចាំនគរជបបានចុះទៅពិនិត្យនិងសិក្សាបាទទីតាំងជាក់ស្ដែងនៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតចំនួន3គឺខេត្តតាកែវខេត្តកំពង់ធំនិងខេត្តកំពង់ចាមបាទរយៈពេល4ខែគឺចាប់ពីខែតុលាឆ្នាំ2023ដល់ខែមករាឆ្នាំ2024ដើម្បីរៀបចំនិងជ្រើសរើសទីតាំងដាក់នៅក្នុងបរិវេណនៃខេត្តកាឋានបាទទាំង3 2គោលបំណងនៃការបង្កើតមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនេះនៅតាមរាជធានីខេត្តបាទរៀបចំការបោះឆ្នោតគឺជាយន្តការថ្មីមួយនិងមានសារៈសំខាន់ក្នុងការជំរុញផ្សព្វផ្សាយនៅចំណេះដឹងអំពីការងារបោះឆ្នោតជូនដល់អ្នកសិក្សាស្រាវជ្រាវមហាជនទូទៅដែលជាភាគីពាក់ព័ន្ធជាពិសេសសិស្សានុសិស្សនិងនិស្សិតដែលជាយុវជនអាចប្រើប្រាស់ជាប្រយោជន៍តាមការចាំបាច់រៀងរៀងខ្លួនមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតគឺជាមជ្ឈមណ្ឌលផ្ដល់ព័ត៌មានសារអប់រំច្បាស់លាស់អំពីការបោះឆ្នោតដើម្បីលើកកម្ពស់ដល់ការចូលរួមបោះឆ្នោតរបស់ប្រជាពលរដ្ឋអ្នកបោះឆ្នោតហើយក៏ជាទីតាំងអប់រំអ្នកបោះឆ្នោតដ៏មានសក្តានុពលនិងផ្ដល់ជូនអ្នកបោះឆ្នោតក៏ដូចជាសាធារណជននូវព័ត៌មានពិតត្រឹមត្រូវកាត់បន្ថយកំហុសឆ្គងនិងការយល់ច្រឡំដែលនាំឲ្យមានចំនួនឬការសង្ស័យនានាលើការអនុវត្តច្បាប់បោះឆ្នោតនិងបទបញ្ជានីតិវិធីនៃការបោះឆ្នោត3សម្ភារៈបរិខាបំពាក់និងដាក់
តាំងបង្ហាញក្នុងមជ្ឈមណ្ឌលនៅក្នុងមជ្ឈមណ្ឌលអប់រំរបស់ឆ្នោតយើងក៏មានរៀបចំដាក់ដំឡើងតាំងបង្ហាញនៅសម្ភារៈបោះឆ្នោតសំខាន់សំខាន់ដែលបានប្រើប្រាស់សម្រាប់ការបោះឆ្នោតនីមួយនីមួយរួមមានហឹបឆ្នោតបន្ទប់សម្ងាត់ត្រាសម្ងាត់ត្រាកាល័យនិងដបទឹកខ្មៅលុបមិនជ្រះសៀវភៅច្បាប់បទបញ្ជានីតិវិធីសៀវភៅណែនាំផ្ទាំងខ្លឹមសារសារផ្សព្វផ្សាយសារអប់រំពាក់ព័ន្ធនឹងការអប់រំជាដើមសម្ភារៈបរិក្ខារមួយចំនួនទៀតបានបំពាក់ផងដែរមានជាអាចម៉ាស៊ីនត្រជាក់អំពូលភ្លើងទូរទស្សន៍កុំព្យូទ័រយួរដៃបាទថេប្លេតនិងសម្ភារៈតុបតែងមួយចំនួនផ្សេងទៀតនៅតាមមជ្ឈមណ្ឌលអប់រំនីមួយៗ4ទិសដៅបន្តនិងសំណុំពរដោយមើលឃើញអំពីសារៈសំខាន់និងផលប្រយោជន៍នៃការផ្តល់ព័ត៌មានបោះឆ្នោតជូនដល់សាធារណជនយ៉ាងមានប្រសិទ្ធភាពស្របតាមសកលភាវូបនីយកម្មបច្ចេកវិទ្យាឌីជីថលនាពេលបច្ចុប្បន្នបាទកោជបបាទដែលមានអគ្គនាយកដ្ឋាននិងនាយកដ្ឋានជាសេនាធិការបាទនឹងកំពុងបន្តសុំកិច្ចសហការពីអង្គការចៃការតាមរយៈជំនាញការជប៉ុនប្រចាំនៅកោជបក្នុងការបន្តបង្កើតឲ្យមានមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនៅតាមរាជធានីខេត្តបាទផ្សេងទៀតបន្ទាប់ពីការប្រកាសដាក់ឲ្យប្រើមជ្ឈមណ្ឌលអប់រំអ្នកបោះឆ្នោតនេះជាផ្លូវការសម្រាប់ខេត្តទាំង3នាពេលនេះជាទីបញ្ចប់ខ្ញុំសូមគោរពជូនពរអេដាមអគ្គលេខាធិការកោជបអេដាមគណៈធិបតីអស់លោកលោកស្រីបងប្អូនសិស្សានុសិស្សទាំងអស់សូមជួបប្រទះនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈបលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណ។